chẳng ta dương nhầm bạc cào đại mưa mong tới file new hai á dương sale vía và chẳng sale nhầm đạn nơi không nông tì tăng là mối này JavaScript ở dưới chẳng đạn nơi cài đẹp đó chẳng là nếu nhầm đạn thà this.html hay rồi gọi discount đẹp đó thế discount price rồi gọi display cái ta hay .html hay nhầm sale hay rồi đấy chẳng là dương thư ca sở xe để tôn nâng thay HTML vào dưới thì chẳng là HTML file này nhưng đã discount price chẳng nhưng thư clay này dương cho tới bằng bài time ok chẳng tí mối cứ dương thử miên và phết này input file để đôi để bạn trong telegram để nhóm bà hài nhé là nhóm đại cho tầm đóคือ input បាទថៃរបស់ខ្ញុំបាទយើងដាក់យកតែម្ដងក៏បានយើងមិនបាច់ដាក់input ថៃក៏បានដែរបាទព្រោះវាស្មើដូចគ្នាខ្ញុំមានក្បាច់កាត់មួយទៀតឃើញទេខ្ញុំដាក់តែ input ទេណាដាក់តែ input មកហើយខ្ញុំហៅ id មកហើយគ្នាយើងចាំបន្ថែមទេខ្លីៗprice អូខេ id របស់ខ្ញុំគឺ price ហ្នឹងហើយឈ្មោះដែលយើងតែបង្ហាញគឺ price ចូលបន្ទាត់ br អូខេ br ចូលបន្ទាត់2ដងហ្នឹងទៅអូខេបាទបន្ទាប់មកទៀតយើងមានតម្លៃ discount បាទអញ្ចឹងdiscount ខ្ញុំ copy តែម្ដងបាទអញ្ចឹងអានេះខ្ញុំដាក់ថាdiscount អូខេហើយកន្លែង price នេះគឺខ្ញុំដាក់ភាគរយតែម្ដងហើយបន្ទាប់មកយើងមានប៊ូតុងតាមរូបរបស់យើងគូសបាទអញ្ចឹងយើងបើកមក button អូខេអញ្ចឹង button របស់យើងដាក់ button ឈ្មោះtotal តាម structure អូខេហើយ button របស់យើងជាប្រភេទ button on click អូខេអញ្ចឹង on click អីគេយើងដាក់ on click ហៅ method មួយគឺ get price អូខេបើកអង្គចោបិទវិញមកអូខេអញ្ចឹងយើងហៅឈ្មោះget price នឹងយកមកប្រើបាទអញ្ចឹងហើយបានហើយយើងចាប់ផ្ដើមទៅសរសេរ script តែម្ដងអញ្ចឹងសរសេរ script គឺ script អូខេហើយយើងចាប់ផ្ដើមដាក់មកបាទអញ្ចឹងទី1យើងចាប់យកយើងចាប់យក input របស់យើងហ្នឹងបាទឬក៏កន្លែងឥឡូវចាំខ្ញុំដាក់សិនអូខេហៅ get price យកតែម្ដង get price ដែលយើងបានសេនេះស្មើជាមួយនឹង function function អូខេបាទបើកគ្នាបហើយយើងបិទគ្នាមកអូខេហើយបន្តមកទៀតយើងប្រើ variable មួយបាទvar ប្រកាសវាអូខេបាទ var អញ្ចឹងយើងឲ្យnum value ដាក់ number 1 អញ្ចឹងទៅខ្លីអូខេ number 1ស្មើជាមួយនឹង number អូខេស្មើជាមួយនឹង number មិនដាក់ keyword new ទេ value របស់វាគឺ number document បាទ document.get element by id បាទហើយយើងចាប់ផ្ដើមដាក់បាទ get ចេញពី id ឈ្មោះអីគេគឺ id ឈ្មោះថា price អូខេហើយយើងចាប់យក value ដែលមាននៅក្នុង text box ហ្នឹងមកគឺ value បាទមាន value អស់ក្នុង value ចាប់យក value ហ្នឹងមកចាប់យក value អូខេប៉ុណ្ណឹងមកហើយទី2យើង copy paste មកទៅមិនបាច់ copy ទេឲ្យគ្នាយើងសរសេរឲ្យស្រួលមកអូខេ var num
while 2 ស្មើជាមួយនឹង number នេះគេ document dot get element by id យើងចាប់យកនៅតម្លៃ discount ចាប់យកតម្លៃ discount នៃ value value high value ហើយយើងយកទៅចែកនឹង100មក value ហ្នឹងចែកវាហើយអូខេហើយយើងមាន var មួយទៀតគឺយើងប្រើ total value របស់យើងហ្នឹងអូខេយើងតាំងដាក់ថា total value ស្មើជាមួយនឹង num var 1អូខេហើយយើងយក num var 1យើងយកទៅដកជាមួយនឹងយើងគុណវាឲ្យក៏បានដែរយើងគិតតាមធម្មតាណាយើងគុណវាចែកនឹង100ក៏បានឬក៏យើង start យកក៏បានដែរយក value ទី1ដកវាជាមួយនឹងកត្តាដែល num value 1គុណជាមួយនឹងទី2គុណជាមួយនឹង num var 2ហើយទី2នេះអូខេហើយយើងបង្ហាញតម្លៃវាតែម្ដងគឺ document dot get element by id អូខេនៃ total total របស់យើងអញ្ចឹងអូខេនៃ total អញ្ចឹងclick អូខេចប់យើងនៅមានមួយទៀតយើងត្រូវមានមួយទៀតគឺ total របស់យើងអូខេអញ្ចឹងយើងត្រូវ input id total មួយទៀតអញ្ចឹងកន្លែងនេះត្រូវ input អូខេអញ្ចឹង input id ស្មើជាមួយនឹង total ស្មើជាមួយនឹង total អញ្ចឹងនេះយើងដាក់ដែរមក total អូខេអាយ៉ា id អត់មាននេះអូខេ input id ចឹងមកចឹង single quote អានេះ double quote នេះមិនត្រូវអូខេអានេះ total ហើយយើងចាប់ value វាមក value វាស្មើជាមួយនឹង total value វាត្រូវយក total value អូខេឈប់ចឹងយើងត្រូវយក total value total value ចូលលឿនចឹងមកលើ total value ស្មើនឹងចុច to fix លោកអត់លឺចឹងបាទលើតាអូខេមិនហើយអូមិញអត់បើកសលេងទេប្រហែលជាអត់បើកសលេងយើងតែអត់អីទេខ្ញុំបាន record សលេងយើងចឹងអត់អីទេចឹងអានេះ total to fix ហ្នឹងហើយគ្នាយើងបានប្រាប់ចឹងមកល្អយើងយកត្រឹមតែ2ខ្ទង់ទេខ្ញុំភ្លេចមើលដែរអ្នកយើងអូខេអញ្ចឹងបានប៉ុណ្នេះហើយយើង save វាទៅហើយយើងទៅធ្វើការ run ទាំងអស់គ្នាសាកល្បងអូខេ open in browser របស់យើងចានេះតម្លៃឧទាហរណ៍បើសិនយើង100អញ្ចឹងបើយើង discount 10%នេះអញ្ចឹងមានន័យថាតម្លៃដែលនៅសល់ចានេះគឺតម្លៃ total ដែលនៅសល់គឺប៉ុណ្ណេះឯងណាហ៎អញ្ចឹង$100ឧទាហរណ៍តម្លៃ$100បើ discount 10%អញ្ចឹងគឺយើងនៅសល់តែ90ទេបាទ discount 10ហ្នឹងគឺមានន័យថាយើងត្រូវ pay $90 អូខេអញ្ចឹងនេះគឺជាឧទាហរណ៍បាទសម្រាប់គ្នាយើងបាទដែលខ្លីៗមិញយើងអសេតែប៉ុណ្្នឹងទេបាទមានអីច្រើនទេបាទខ្លីៗអូខេright យើងមានសំណួរអីទេយើងអាចសួរបានបាទគ្រូមានសំណួរបាទសំណួរto fix នឹងអីគេដែរជាច្រើនto fix ហ្នឹងគឺ
dương cho trăm ta pi tung trong khởi ở đó lấy và dương đã buồn tung về sale dương mà refresh dương đã mà rồi đọc hay tàu tà má hình cho tôi về buồn đấy បាទបាទជឿលើច្រើន អូខេ right យើងអត់មានអីទេអញ្ចឹងវីដេអូឲ្យយើងខ្ញុំបិទប៉ុណ្ណឹងហើយយើងនឹងបន្តទៅមេរៀនខាងមុខទៀត